ដំបូងគឺខ្ញុំទៅការបងប្អូននៅបន្ទាយមានជ័យបន្ទាប់មកមានបងប្អូនសមាជិក CEO យើងនៅខាងប្រយប៉ែតគាត់ឆាតមកខ្ញុំមុនតាំងពីជាង10ថ្ងៃមុនបងឯងត្រូវទៅបន្ទាយមានជ័យប៉ុន្តែគេងនៅអូតែខ្ញុំចាយើងគិតថាយើងគ្រាន់តែទៅលេងឯងក៏ប៉ុន្តែបងប្អូនសមាជិកយើងទាំងអស់គឺសពោក្តីស្រឡាញ់ខ្ញុំស្រឡាញ់តែមួយមុខគឺសពោក្តីស្រឡាញ់ហ្នឹងហ្មងអញ្ចឹងគាត់នាំយើងទៅសពបែបយ៉ាងដើរលេងញ៉ាំអីហើយបន្ទប់អូតែខ្ញុំទៅតែប្រមាណអ្នកគាត់ឲ្យ3កន្ទប់មកហើយយើងថាពេលដែលយើងទៅញ៉ាំអីតុកតគ្នាឡើងល្វែងល្វឹងដល់ពេលយើងញ៉ាំអីរួចយើងចេញមកយើងរមមុខអ្នកចេញលុយអត់ឃើញទេអត់ដឹងថាអ្នកណាមួយអ្នកចេញលុយទេគឺគាត់ស្រឡាញ់ហើយពេលដែលយើងទៅដឹងយើងទៅអញ្ចឹងពួកគាត់ទទួលយើងដោយគណៈប្រតិភូអញ្ចឹងនិយាយរួមបងប្អូនសមាជិកយើងទាំងអស់គាត់មានក្តីស្រឡាញ់ដោយសារអីដោយសារតែលោកគ្រូយើងគាត់បានចែកក្តីស្រឡាញ់នឹងដល់សមាជិកគ្រប់គ្នាអញ្ចឹងសមាជិកគ្រប់គ្នាហ្នឹងមិនថាខ្ញុំមិនថាគេសុខចិត្តអត់ខ្លួនឯងឲ្យទៅបានគេអាហ្នឹងជាអ្វីដែលខ្ញុំទៅសារលោកគ្រូលេខ1គឺលោកគ្រូចែកក្តីស្រឡាញ់នឹងចេញពីបេះដូងហ្មងបើសិនជាគាត់ទុកគាត់អាចឆ្លិចរវិធីគ្រប់បែបយ៉ាងដើម្បីបញ្យលយើងឯងជាសរុបសេចក្តីរួមមកខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាកុំឲ្យខាតពេលដូចខ្ញុំដល់2ឆ្នាំខ្ញុំលើកទឹកចិត្តឲ្យចូលជាសមាជិកកាន់តែលឿនបើបងប្អូនចង់បង្កើនប្រាក់ចំណូលបងប្អូនឲ្យកាន់តែលឿនចូលជាសមាជិកដូចខ្ញុំទៅព្រោះខ្ញុំវាខកខ្លួនណាស់ខ្ញុំថាលោកគ្រូគាត់កោណាហើយចង់ដឹងមើលថាគាត់ចុះអត់គាត់នៅអត់ចុះដែរមានតែឡើងដល់អញ្ចឹងយើងខាតអាឡើងលុយនឹងវាអត់បញ្ហាប៉ុន្តែអាយើងដឹកនាំអាជីវកម្មយើងដោយគ្មានចំណេះដឹងរយៈពេល2ឆ្នាំវាខាតច្រើនមែនតើអញ្ចឹងបានថាអត់ចង់ឲ្យបងប្អូនខាតដូចខ្ញុំទេ